េះតាមិកដតីអំពីបែបបត់ណាណាសកានេះទៅនឹងត្រូវលើកយកនូវព្រះធម៌មកសំដែងចែកជូនដល់អស់លោកជាពុទ្ធបរិស័ទទាំងឡាយនៅក្នុងទីនេះដែលយើងតែងតែហៅថាបុណ្យសក្កិណានុពទានលោកតាចាបានថ្លែងសន្ទរកថាបញ្ជាក់មកអំបញ្ញមាញ់ហើយថាបុណ្យនេះឈ្មោះថាបុណ្យពកេណានុពទានដែលជាកិច្ចអ្នកដែលនៅរស់រៀនមានជីវិតធ្វើជូនដល់អស់លោកដែលទទួលមរណភាពទៅនោះយើងតែងតែនិយមហៅថាធ្វើបុណ្យធ្វើបុណ្យហើយចេះធ្វើបុណ្យនឹងធ្វើចំណេញទៅញោមដើម្បីឲ្យកើតជាបុណ្យបើគេទៅធ្វើស្រែទៅធ្វើចម្ការគេមើលស្រែមើលចម្ការនោះវាឃើញរួចប្រាប់តែមកធ្វើបុណ្យមិនដឹងជាបុណ្យនោះរៀងអាម៉េចប្រាប់តែមកឃើញទៅយកបច្ច័យមកចូលប្រទះវាយង្គមចុះឡានថាធ្វើបុណ្យចុះបុណ្យនៅឯណាមិនក៏មើលមិនឃើញអញ្ចឹងអ្វីទៅហៅថាការធ្វើបុណ្យក្នុងពេលនេះនឹងលើកប្រធានបទនេះមកសម្ដែងចែកជីវជូនជាពុទ្ធបរិស័ទបានជាទីសំដាប់គឺសម្ដែងអំពីអ្វីដែលហៅថាការធ្វើបុណ្យដែលហៅថាការធ្វើបុណ្យគឺការកម្រើកនៅកាយកម្រើកនៅវាចាកម្រើកនៅចិត្តឲ្យបានជាបុណ្យដល់ខ្លួនការធ្វើបុណ្យនេះក្នុងព្រះពុទ្ធសាសនាលោកសំដែងមានច្រើនយ៉ាងបើសិនជារាប់ដោយគោលមានឃើញ10យ៉ាងដើម្បីឲ្យកើតទៅជាបុណ្យទៅធ្វើតាមរបៀបមាន10របៀបនឹងកើតជាបុណ្យចុះរបៀបទាំង10នោះគេហៅថាអីទី1គេហៅថាទានមយៈបុណ្យកាតិកាឲ្យទានទី2សីលមយៈបុណ្យកាតិការសាសលទី3ភាវនាមយៈបុណ្យកាតិកាចម្រើនភាវនាទី4អបជាយនៈមយៈបុណ្យកាតិកាគោរពកោតក្រែងអោនលំទូនទី5វិយាវច្ចមយៈបុណ្យកើតមកពីការខ្វល់ខ្វាយជួយបំរើប្រសង់ជួយបំរើភៀវទី6ធម្មទេសនាមយៈបុណ្យកើតអំពីការពន្យល់ធម៌ដល់អ្នកដទៃទី7ធម្មសវនៈមយៈបុណ្យកើតអំពីការស្ដាប់ពធម៌ទេសនាទី8បតិទានគាថាមយៈបុណ្យកើតអំពីការចែកនៅទានដល់អ្នកដទៃទានដែលយើងបានធ្វើហើយចែកបុណ្យទៅដល់អ្នកដទៃទី9បតតានមោទនាមយៈបុណ្យកើតពីការត្រេកអរទទួលថាសាធុចំពោះទានដែលគេផ្សាយឲ្យដល់ខ្លួនយើងទី10ទិដ្ឋិជុកម្មំបំកើតមកពីការតម្រង់ទិដ្ឋិឲ្យត្រូវឲ្យត្រង់ទៅតាមធម៌ពិតធម៌មែនតណេះ10យ៉ាងនេះលោកហៅថាការធ្វើបុណ្យហើយទី1ដែលហៅថាទានណមយៈបំកើតពីការឲ្យទានទានអ្នកទានអ្នកជាភាសាបាលីទាធិធនឹងយុបច្ច័យដែលគេប្រែថាការឲ្យគេប្រែថាអំណោយរបស់ដែលយើងមានលះឲ្យទៅដល់បុគ្គលដទៃឲ្យផុតអំពីសេចក្តីកំណាញ់គេហៅថាទានពាក្យទាននេះធម្មទានក៏មានអាមិសទានក៏មានអាមិសទានឲ្យអាមិសឲ្យដោយគ្រឿងដែលយើងមើលឃើញទៀតបានពលត្រូវដូចជាបច្ច័យទាំង4មានអាហារបណ្ណបាតប្រពុតសៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសទីសនាសនៈកលានភេសជ្ជៈឆ្នាំ8នេះរបស់ដែលយើងមើលឃើញចោះរបស់ដែលយើងមើលមិនឃើញការសំដែងធម៌ពន្យល់ធម៌ណែនាំធម៌ប្រាប់ដល់អ្នកដទៃ
ហៅឈ្មោះថាធម្មទានធម្មទានក៏មានពីរបែបធម្មទានមួយបែបមើលឃើញធម្មទានមួយបែបមើលមិនឃើញធម្មទានមើលឃើញទិញសិភៅជាវសិភៅដាក់វត្តកសាងសាលាកសាងបណ្ណាល័យសត្រាស្លឹករឹតឬក៏ក្បួនកំពីដីកាសម្រាប់អ្នកសិក្សាសម្រាប់អ្នករៀនសូត្រដាក់ក្នុងទីណាមួយដើម្បីឲ្យគេបានរៀនបានសូត្រហៅថាធម្មទានមើលឃើញឯការបញ្យលនៃព្រះធម៌យើងមើលមិនឃើញក៏ប៉ុន្តែជួយណែនាំប្រាប់ផ្លូវល្អនេះក៏ជាធម្មទានដែរឥឡូវយើងកំពុងតែធ្វើធម្មទានធម្មទានសព្វទានានធម្មទានានជីនីតិធម្មទានមានផលឈ្នះអស់ទានទាំងពួងចុះយ៉ាងម៉េចថាឈ្នះឈ្នះអស់ចង្ហាន់បណ្ណបាតឈ្នះអស់វិលានភេទបច្ចៈបើឈ្នះជាម៉េចបើកុំតបានឆានចង្ហាន់ស្មានសំដែងធរនឹងកើតតែម៉េចក៏ថាធម្មទានឈ្នះបានយថាធម្មទានឈ្នះថាការសំដែងធរក្នុងពេលនឹងដែលលោកអ្នកបានឲ្យចង្ហាន់បណ្ណបាតជាដើមនឹងតល់ទៅលោកនោះបានស្ដាប់ធរបានចេះដឹងធរដែរបើមិនជាមិនបានស្ដាប់ធរពីមុនមកទេក៏មិនអាចឲ្យចង្ហាន់បណ្ណបាតនោះបានដែរយ៉ាងហោចណាស់នឹងក៏ធ្លាប់ឲ្យពីជាតិមុនមកដែរអញ្ចឹងធម្មទានវានៅតែឈ្នះលោកថាបើសិនជាប្រមូលស្បង់ជាពរមកទាំងរៀបតាំងពីដីដល់ទៅព្រំមលោកណោះរួចប្រគេនដល់ទៅព្រះបច្ចេកពុទ្ធប្រពុទ្ធដែលគង់តាំងពីផែនដីរហូតទៅដល់កដាប់ចក្រវាលឬទៅដល់ព្រំមលោកក្នុងជាពរដ៏ច្រើនយ៉ាងហ្នឹងក៏ប៉ុន្តែនៅចាញ់ធម្មទានមកាថាពីគាថាទៀតឃើញថាបានបន់ច្រើននឹងចង្ហាន់បណ្ណបាតទាំងរយទាំងពាន់នោះទៀតអញ្ចឹងឃើញថាធម្មទានប្រសើរខ្លាំងយ៉ាងហ្នឹងបានជាកូនចៅបងប្អូនម្ចាស់បុណ្យទៅធ្វើបុណ្យហើយតែងតែមានធម្មទានណាបើកុំតាបានស្ដាប់ធម៌មកហ្នឹងក៏មិនដឹងថាគេធ្វើតែខេណានុពទាននឹងយ៉ាងម៉េចបើកុំតាបានស្ដាប់ធម៌មកហ្នឹងក៏គ្មានអ្នកសមាទានសិលអ្នកធ្វើបុណ្យដែរអញ្ចឹងបានជាធម្មទានវាមានតម្លៃពាក្យថាទានក្នុងទីនេះការឲ្យដើម្បីឲ្យបានអានិសង្សច្រើនគឺត្រូវប្រកបទៅដោយសម្បត្តិរបស់ទានមាន3យ៉ាងញោមណាទី1គេហៅថាវត្ថុហៅថាចេតនាសម្បត្តិទី2វត្ថុសម្បត្តិឯទី3នោះគេហៅថាបោជនីយសម្បត្តិចេតនាសម្បទាអ្នកឲ្យទាននោះមិនសោកស្ដាយអាឡោះអាឡៃស្ដាយក្រោយត្រេកអរទាំងមុនឲ្យកំពុងឲ្យក្រោយពេលឲ្យដែលហៅថាពុបពេលវទានាសុមណោហោតេណាឲ្យទានត្រេកអរជ្រះថ្លាមុនពេលឲ្យទី2ថាតាក់ទាំងចិត្តតាំងប្រសាទេតេអាកំពុងតែធ្វើទាននឹងក៏មិនស្ដាយក្រោយដែរក៏មានចិត្តចេតនាវិត្រេកអវិសបាយរីករាយក្នុងទានឯទី3តត្វាអធមណោហោតេកំពុងតែឲ្យហើយនឹងឲ្យរួចហើយត្រេកអត្រួតថែមតាមទាននឹងទៅទៀតអង្គទាំង3នេះហៅថាពុបបច្ចេតនាមុញ្ញនៈចេតនាអបរាបរៈចេតនាអញ្ចឹងក៏បាននេះចេតនាសម្បទាវត្ថុសម្បទាដល់ព្រមដោយវត្ថុដែលយើងយកមកធ្វើទានមិនមែនជាវត្ថុបានមកដោយការលួចគេឆក់គេប្លន់គេកាប់សម្លាប់សម្លេះបេះយកពីអ្នកដទៃនោះក៏ទេដែរហៅថាធម្មលតវត្ថុធម្មិកតវត្ថុរបស់ដែលកើតឡើងដោយធម៌បានមកដោយធម៌ប្រកបដោយធម៌យកមកធ្វើទាន
ព្រោះជារបស់ត្រឹមត្រូវទៅតាមកិច្ចវិន័យដូចជាសាច់10យ៉ាងមានសាច់ឆ្កែមានសាច់ខ្លាមានខ្លារខិនខ្លាតូចខ្លាធំខ្លាដំបងនឹងរួចសាច់ដំរីសាច់សេះនិងសាច់មនុស្សសាច់ពស់នឹងមិនអាចប្រគេនដល់ប្រសងបានទេលោកមិនត្រូវទទួលរបស់ទាំងនឹងឆានទេអញ្ចឹងទៅរួចរបស់ណាគួរប្រគេនក៏សំប្រគេននេះឯងហៅថាវត្ថុសម្បទាដល់ព្រមទៅដោយវត្ថុដែលយើងបានមកយកមកប្រគេននឹងក៏ឲ្យត្រឹមត្រូវឯប្រគេននោះក៏ត្រឹមត្រូវទៅតាមអត្តបាសនៃការប្រគេនឲ្យសមគួរទៅតាមកិច្ចរបស់ណាដែលកឡងពងខកពងកលើកលែងទៅទឹកសតចេញត្រូវទៅប្រគេនផ្ទាល់ដៃទាំងអស់ឲ្យត្រឹមត្រូវតាមអត្តបាសទាំងអស់របស់ណាដែលប្រើប្រាស់ខាងក្រៅមិនលេបកឡងចូលពងកមបាច់ប្រគេនផ្ទាល់អត្តបាសទេគ្រាន់តែប្រគេនដោយវាចានិយាយបវរណាប្រាប់ក៏លោកអាចប្រើប្រាស់បានហើយអង្គនៃការប្រគេននោះក៏ញាតញោមបានជ្រាបបានដឹងហើយថាមជ្ឈមាសៈពុព្រះសាសៈឧចារណៈមកតាំងហោតិរបស់ដែលយើងត្រូវប្រគេននឹងកុំឲ្យវាខ្លាំងច្រើនហួសប្រមាណពេកទៅល្មមទៅមជ្ឈមបរោះវ័យកណ្ដាលនឹងលើករួចចឹងទៅហត្តបាសោបញ្ញាយតិចូលមកក្នុងហត្តបាសបើយើងគិតទៅយើងហៅថាពីហត្តមកចំអាមរាប់ដោយភិក្ខុបដិកាណសិកាបតិអត្តតយហត្តបាសោភិក្ខុប្រធានវសេនវេទិតាពូបណ្ឌិតគប្បីជ្រាបថាហត្តបាសនៃការប្រគេនគឺ3ហត្តដោយកន្លះដោយអំណាចភិក្ខុជាប្រធានដែលមានមកក្នុងដីកាក្នុងបដិកាណសិកាបតអញ្ចឹងចំណែកភិក្ខុអស់មហាត់នៅទីមុខភិក្ខុឲ្យតែបានមហាត់ហើយមកចំអាមទៀតទីមុខភិក្ខុទៅដល់យើងមកចន្លោះនឹងមហាត់មកចំអាមអានឹងប្រគេនបានណាមហាត់មកចំអាមញាតញោមជាពុទ្ធបរិស័ទនឹងយើងអាចប្រគេនបានហើយអភិហារោបញ្ញាយតិនឹងយើងបង្អោនមិនមែនប្រគេនឲ្យនៅអង្គុយឆ្កឹងឬក៏អីទេអោនលំទោនតែចឹងទៅដើម្បីឈ្មោះថាគោរពនៅទានរបស់យើងតបាសនៃការប្រគេនបើសិនជាភិក្ខុឈរក៏គិតពីជើងមុខលោកបើសិនជាភិក្ខុគង់ក៏គិតពីផ្នែកទីបំផុតលោកមកពីហត្ថនៃចំណាមក៏ប៉ុន្តែបើយ៉ាងហើយណាស់ត្រូវគិតពីខាងផ្នែកទីបំផុតរួចបើគិតពីចន្លោះលោកមកយើងនៅសល់បានមហត្ថនៃចំណាមពីព្រោះបើលោកគង់ទៅអស់មហត្ថបាត់ទៅហើយចឹងអញ្ញិតញោមជាពុទ្ធបរិស័ទទាំងឡាយឯទី4នោះទេវោវាមនុស្សសោវាតេរិឆានកតោវាទេតិទេវតាក្តីមនុស្សក្តីសត្វតេរិឆានក្តីឲ្យតែប្រគេនលោកឆានបានទាំងអស់ទោះបីឆ្កែនឹងទៅលួចយកនំវិណាមកដោយប្រគេនលោកត្រូវហត្តបាសក៏លោកទទួលឆានបានដែរឯទី5នោះគេហៅថាតੰបណៈភិក្ខុកាយេនវាកាយបដិបដ្ឋេនវាបដកនហាតិរីឯលោកអ្នកទទួលនោះទទួលដោយដៃក៏បានទទួលដោយកាយក៏បានទទួលដោយរបស់ជាប់នៅនឹងកាយក៏បានបានន័យថាទទួលដោយកាយគឺលោកលូដៃទៅចាប់កាន់ទទួលដោយវត្ថុជាប់នឹងកាយបើលោកកាន់ផ្លិតចឹងទៅលោកយកផ្លិតនឹងទៅប៉ះអានឹងក៏ឈ្មោះថាទទួលដែរហើយបើសិនជាលោកកាន់ស្លាបព្រាកាន់ចកឹះលោកយកស្លាបព្រានឹងទៅប៉ះក៏ឈ្មោះថាទទួលហេតុនឹងហើយបានជាយើងនិយមយកតែដាក់ទៅនឹងដាក់យើងយកទៅដាក់ឲ្យប៉ះប៉ះគ្នាលោកកាន់តែចានខាងមុខទទួលអានឹងក៏ឈ្មោះថាវត្ថុជាប់នឹងកាយក៏អាចទទួលបានដែរ
មយ៉ាងទៀតអភិហារោបញ្ញាយតិនោះឲ្យកម្រើកបន្តិចមិនមែនចាំបាច់ឆ្មាតសល់ផុតនោះទេឲ្យតែបានលើកបានហើបតែបន្តិចក៏ឈ្មោះថាប្រគេនបានហើយតែពាក្យបុរាណលោកថាឆ្មាតសល់ផុតនឹងគ្រាន់តែជាពាក្យចង់បង្ហើបយើងថាឲ្យលើកឲ្យខ្ពស់ទៅទេក៏ប៉ុន្តែបើតាមវិន័យអង្គការពីចំនួនពុទ្ធកាលពួកសាមណេរដាំបបោប្រគេនវិខោដល់ទៅលោកលើកប្រគេនមិនរួចលោកផ្ទៀងចាក់ផ្ទៀងចាំលោកម្ចាស់ដាក់បាតមកលោកដាក់បាតមកឲ្យនេះផ្ទៀងចាក់ឈុចឈុចបំបាច់ទាំងលើកខ្ញុំឲ្យតែកំរើកអានឹងវាឈ្មោះថាប្រគេនបានអូចុះប្រគេនហើយបើប៉ះវាដាច់ប្រគេនវិញដែរឬអត់ថាវាមិនដាច់ប្រគេនទេដាច់ប្រគេនតរតដោយហេតុ7យ៉ាងទៀតឯណោះបើលោកទទួលហើយលោកខ្លាយខ្លួនទៅជាអ្នកស្លាប់ទទួលហើយស្លាប់អញ្ចឹងពិខុនឹងទទួលតែម្ដងពិខុដតីទៀតមិនបាច់ទទួលក៏ឆានបានដែរញោមឧបមាថាពិខុសង់ម្ដងមុនមកដល់មុនគេអូយើងប្រគេនទឹកប្រគេនអីប្រគេនតែម្ដងហ្នឹងឯងហើយលោកទុកចែកគ្នាលោកដែលនិមន្តមកក្រោយលោកមកក្រោយឆានបានទាំងអស់មិនបាច់ចាំយើងប្រគេនទៀតក៏បានដែរក៏ប៉ុន្តែបើលោកទទួលប្រគេនហើយលោកនឹងស្លាប់ទៅអានឹងត្រូវតែប្រគេនម្ដងទៀតជាទី1ទី2លោកទទួលហើយចឹងទៅស្នាបតិចូលលទ្ធិដេរថៃមានសាសនាគេជាដើមរបស់នឹងដាច់ប្រគេនហើយត្រូវតែប្រគេនម្ដងទៀតបានឆានបានឯទី3លោកទទួលហើយលោកខ្លាយខ្លួនទៅជាស្រីអានឹងក៏ត្រូវតែប្រគេនម្ដងទៀតវាដាច់ប្រគេនហើយទី4លោកទទួលហើយលោកក៏សឹកទៅទទួលហើយត្រាប់ប្រសັບទៅរបស់នៅជារបស់របស់នឹងលោកដតីឆានអត់បានទេតរប្រគេនម្ដងទៀតទី5លោកទទួលហើយលោកឲ្យទៅគេឧបមាថាយាយតាទៅលេងកន្លែងលោកហុញលោកក៏ដាក់ចែកឲ្យហូបដាក់ទឹកតែឲ្យហូបហើយបើយាយមិនហូបទេតាមិនហូបទេត្រឡប់មកផ្ទះវិញតែមិនលើកប៉ាន់នឹងប្រគេនលោកតែមិនលើកចែកនឹងប្រគេនលោកលោកមិនអាចទុកឆានវិញបានទេរបស់នឹងតរលគេប្រគេនបានឆានបានបើដូច្នោះទឹកតែក្តីបរិយមលូស្លាក្តីបើលោកដាក់ទទួលហើយបើយើងចង់ទុកឲ្យលោកវិញប្រគេនទៅលោកវិញបានលោកយកបានបើតែមិនប្រគេនទេនឹងមានទោសនេះជាទី5ឯទី6ឯណោះទទួលហើយចោលវាតែដើមយកទៅដូចជាកូនក្មេងឬបកុលឯណានេះមួយតែដើមយកពីលោកទៅរួចចឹងឲ្យលោកមិនអាចយកមកឆានវិញបាននេះតរតែគេប្រគេនម្ដងទៀតឯទី7លោកទទួលហើយលោកលះបង់ខ្លួនឯងត្រាប់ប្រឆានឆានទៅនឹកឃើញលះបង់កវាត់ចោលលែងឆានប្រាប់តែចង់ឆានទៀតក៏ឆានមិនបានដែរតរតែគេប្រគេនម្ដងទៀតទើបអាចឆានបាននេះហើយជាកិច្ចការដែលយើងត្រូវគោរពត្រូវធ្វើទាំងអស់គ្នាហើយបើយើងគ្រាន់តែប៉ះគ្រាន់តែលើកបកលគ្រាន់តែបខិតអត់មានដាច់ប្រគេនអីទេញោមអានឹងគឺអត់មានដាច់ទេគ្រាន់តែយើងប៉ះអត់អីបើសិនជាលោកលោមិនដល់យើងជួយកាន់ជួយបខិតរឹតតបានបនយើងទៀតនាំឲ្យកើតបញ្ញាដូចជានាងវិសាខាដូចជាកុជតារាដែលឃើញលោកកាន់បានបាតក្តៅបរោះហើយយកជើងបាតទៅប្រគេនលោកឃើញថាលោកបានតិចព្រួលនាងនឹងក៏មានបញ្ញាយ៉ាងហ្នឹងអញ្ចឹងទី2នឹងលោកហៅថាដល់ព្រមដោយវត្ថុឯទី3គេហៅថាបូជនីយសម្បទាយៈដល់ព្រមដល់បុគ្គលគួរបូជាបុគ្គលគួរបូជាទានក្នុងទីនេះចែកជា3ផ្នែកទី1អ្នកមានគុណធម៌បានដល់ប្រគេនប្រតង់ជូនមេត្តាបិតាចាស់ប្រធាចារឯទី2ជូនដល់មិត្តសម្លាញ់ឲ្យដោយសេចក្តីស្និទ្ធស្នាលនឹងគ្នាទៅវិញទៅមកភូមិផងរបងជាមួយឯ
ែទី3នោះគឺយើងជូនទៅដល់អ្នកដែលកំសត់ទុរគតពិការពិរាខ្វាន់ខ្វងថ្លង់កោដែលគ្នាកំសត់នឹងដើម្បីប្រាថ្នាខ្លួនយើងកុំឲ្យវាកំសត់ដោយគេនេះហើយតាមបទីរបស់ទៀនទាំង3យ៉ាងបើកាលណាយើងធ្វើទៀនប្រកបដោយតាមបទីទាំងនេះនឹងបានសម្រេចជាផលប្រយោជន៍ដល់យើងទាំងអស់គ្នាលោកថាទៀននឹងឯងនាំឲ្យយើងកើតឡើងមានទ្រព្យសម្បត្តិបើយើងស្លាប់ពីនេះទៅដាំពូជមាននឹងទុកញោមឲ្យតបថ្ងៃទោះបីអ្នកមានបានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយចុះក៏ប៉ុណ្ណាខ្លួនឯងមិនចង់ធ្វើបន់មិនចង់ធ្វើទៀនតែនេះកំពុងតែដាំពូជក្រទុកសម្រាប់ក្រទៅក្នុងអនាគតគេស្លាប់ពីនេះទៅគេមុខតែក្រចុះបើអ្នកក្រក៏ប៉ុណ្ណាសន្សំពូជទៀននឹងទុកអានឹងនឹងបានផលកើតឡើងជាអ្នកមានទ្រព្យសម្បត្តិមិនមែនថាតើកើតឡើងក្នុងអនាគតតែជាទេសូម្បីតែបច្ចុប្បន្ននឹងអ្នកធ្វើទៀនក៏វិរិទ្ធមានទ្រព្យរិទ្ធមានយុះរិទ្ធមានសម្បត្តិយ៉ាងនឹងទៅដែររួចបើនិយាយពីអនាគតតែជាទៀនទៅវានាំឲ្យយើងរិទ្ធភ្លឺរិទ្ធស្វាងទៅញាតិញោមជាពុទ្ធបរិស័ទសំដូចជាស្ត្រីម្នាក់ដែលជាស្ត្រីកំព្រាអពុកម្ដាយនាងក៏ស្លាប់ចោលទៅក្មេងនឹងក្មេងកំព្រាចេះដដាលសុំទានគេសំណេះបែសល់សម័យថ្ងៃមួយក៏សុំបានបាយក្តាំងគេនឹងបានមកដុំរួចកាន់ជាប់នៅនឹងដៃនឹងក៏នឹកឃើញអោអាត្មាអញ្ញោយចិត្តនេះអភ័ព្វណាស់អពុកម្ដាយក៏ស្លាប់ចោលបាយទឹកក៏គ្មានទ្រព្យសម្បត្តិក៏គ្មានខ្លួនឯងក្លាយទៅជាមនុស្សក្រខ្វាត់បំផុតទូរគត់យ៉ាងនឹងតើបានអីទីពឹងឥឡូវបានបាយមកដុំនឹកថាអញកំសត់អញ្ចឹងមកតែពីមុនមកមិនដែលធ្វើបន់ធ្វើទៀនទេបានកើតមកជាតិនេះកំព្រាកំហត់ទូរគត់យ៉ាងនេះបើដូច្នេះជាតិនេះកំព្រាហើយកំឲ្យលើកក្រោយទៅជាកំព្រាទៀតក៏យកបាយក្តាំងមកដុំនោះទៅដាក់ចង្ហាន់លោកដែលឃើញលោកនិមន្តបណ្ឌបាទគឺព្រះមហាកស្សបៈនោះគូនលោកក៏ទទួលបាយក្តាំងនោះហើយក៏ឆាន់បាយក្តាំងនោះញោមឲ្យនាងនោះស្លាប់ពីនោះទៅក៏បានកើតនៅឋានសួគ៌ទេវលោកអស់កាលដ៏យូរដោយអនុភាពនៃចិត្តជ្រះថ្លាសំបីតបាយក្តាំងមកដុំយាយម្នាក់ទៀតនោះកំពុងតែបុកល្ងដើម្បីចម្រាញ់យកប្រេងស្រាប់តែប្រពន្ធក៏ពិចារណាមើលថាអើយាយនឹងដល់ពេលស្លាប់ឥឡូវហើយបើមិនបានជួយសង្គ្រោះគាត់ទេមិនដឹងគាត់នឹងទៅកើតជាស្អីទេលោកក៏និមន្តបណ្ឌបាទដើម្បីជួយសង្គ្រោះដល់យាយនោះយាយនោះក៏លែងតែឃើញប្រពន្ធចឹងមានចិត្តជ្រះថ្លាក៏បានយកល្ងនោះយកមកប្រគេនដល់ប្រពន្ធដាក់ក្នុងបាត្រប្រពន្ធក៏ទទួលល្ងនោះក្រោយមកទៀតយាយនោះក៏ត្រូវជំងឺខ្យល់ចាក់ស្លាប់ទៅក៏ទៅបានកើតឋានសួគ៌បានឃើញទេដោយអនុភាពនៃទៀនដោយពិតប្រាកដយ៉ាងនឹងស្ត្រីម្នាក់ទៀតឈ្មោះនាងឧបរីគេឲ្យនៅចាំផ្ទះអង្គុយយាមផ្ទះឲ្យគេស្រាប់តែកលែងឃើញលោកនិមន្តបណ្ណបាទនឹកក្នុងចិត្តថាអើអញ្ញោយលោកនិមន្តបណ្ណបាទឲ្យតឡាំងល្អយ៉ាងនេះបើគួរតែធ្វើបន់ទៀនអីនឹងគេបានកើតបើដូច្នោះហើយទៅដួសបាយយកមកដាក់ចង្ហាន់លោកស្លាប់តែប៉ុណ្ណេះទៅអត់ស្គាល់ទុគតិអស់កាលយូរណាស់បានកើតឋានសួគ៌បរិបូរដោយសម្បត្តិទឹកមិនអានិសងទៀនញោមថូនទាស័យជាស្រីដងទឹកឲ្យគេនៅក្នុងស្រុកថូនស្រាប់តែបតមមាសំពុតត្រង់យាងទៅស្រុកថូននោះតាតាស្រុកថូនជាមនុស្សទឹកថេក្រាស់នឹកថាអញមិនជឿមិនចូលចិត្តប្រពុតពេលវើយណាណាមួយហ៊ានទៅចាញ់ទៅទួលប្រពុតយើងនឹងសម្លាប់ចោល
ណែពួកយើងអើយអូទូកឡើងគោកឲ្យអស់រុះពៀនចោលឲ្យអស់កុំឲ្យសមណៈគោដំនឹងឆ្លងមកអញមិនចូលចិត្តទេរួចហាមប្រជាជនទាំងអស់តណ្ណាចេញមុខទៅបំរើសមណៈគោដំអញនឹងសម្លាប់ចោលគ្មានទុកទេព្រះបដលព្រះអង្គយាងទៅអាស្ពានគេរុះអស់អាទូកគេអូសឡើងគោកអស់រហើយព្រះអង្គយាងទៅមុនលើទឹកភិក្ខុសង្ឃ500អង្គជាបរិវារទៅជាមួយទៅដល់ទៅគង់ក្រោមដើមឈើមួយដល់ព្រះអង្គគង់នៅតែនឹងទៅញូមោយស្រាប់តែនាងស្រីម្នាក់ជាស្រីដងទឹកឲ្យគេស៊ីឈ្នួលមួយថ្ងៃមួយថ្ងៃដើរទៅកណ្ដៀតទឹកទូលទឹកឲ្យគេដើម្បីបានបាយមកចិញ្ចឹមក្រពះធ្វើម៉េចខ្លួនឯងកាពីអត់ម៉ែអត់ឪកំសត់ទុរគតរស់ដោយសារដងទឹកឲ្យគេដូរបាយហូបកលែកឃើញព្រះសម្មាសម្ពុទ្ធកំពុងតគង់ជាមួយភិក្ខុសង្ឃក៏មានចិត្តជ្រះថ្លាអោព្រះអង្គឲ្យព្រះអង្គខ្ញុំព្រះអង្គឃើញព្រះអង្គមានចិត្តជ្រះថ្លាចង់ថ្វាយទានណាស់ប៉ុន្តែធ្វើមិនដាច់ឡើយបើកាលណាថ្វាយទានទៅម្លេះសមនឹងគេសម្លាប់ខ្ញុំព្រះអង្គពិចារណាចុះឡើងថាអើអាត្មាអញរស់នៅក៏អត់មានន័យដែរមកជាតិជាស្រីរស់ដោយសារទូទឹកឲ្យគេយ៉ាងនេះបើសិនជាបានធ្វើទានម្ដងក៏ល្អនេះហើយមកពីអាត្មាអញមិនបានធ្វើទានពីមុនមកឥឡូវបើសិនជាគេសម្លាប់ចោលក៏សម្លាប់ទៅចុះឲ្យតែបានធ្វើទានដើម្បីកុំឲ្យអនាគតទៅវានៅតែខ្ញុំគេយកទឹកមកអមនឹងទៅថ្វាយព្រះដោយចិត្តជ្រះថ្លាគិតអញ្ចឹងនិយាយពីតាទាំងឡាយកំពុងតែលបមើលឃើញតែនាងនឹងថ្វាយព្រះបងទទួលឆានសោយរួចទៅហុចទៅភិក្ខុទាំង500អង្គឆានទឹកនាងនឹងមកអមឆានម្ដងចិត្តចែកគ្នាឆានឲ្យតតគ្រប់អង្គស្រាប់តែនាងនឹងចេញមកតានឹងលបមើលហោះនាងឯងទៅថ្វាយព្រះហើយវាយនឹងឯងសម្លាប់ចោលគេវាយភីងទួលគេអូសម្លាប់ចោលអូពេញភូមិបង្ហាញអ្នកស្រុកឲ្យអ្នកស្រុកមើលឲ្យរៀងអញ្ចឹងណាណាទៅបង្រើសមណៈគោដំវាយអូចោលអញ្ចឹងវាយមែនញោមនាងនឹងក៏ស្លាប់ទៅកាលឋានសួគ៌មកភ្លាមមករំពេចកំពុងចិត្តត្រេកអរប៉ុណ្ណឹងស្ដាប់ទៅប្រពន្ធប្រាអណន់ទៅដងទឹកមកបាតមកហុចបាតទៅឲ្យអណន់ឲ្យអណន់ទៅដងទឹកបងប្រាអណន់ឲ្យទៅដងទឹកអណន់នោះឃើញមិញហ្នឹងអារឿងដងទឹកហ្នឹងស្លាប់មួយដែរហើយឥឡូវប្រពន្ធប្រាឲ្យទៅដងទឹកមិញមានទៅទេនឹងគុំអង្គុយទៅហ្នឹងប្រពន្ធប្រាម្ដងទៀតអណន់ទៅដងទឹកអណន់ពិចារណាមើលលើកទី2ឲ្យប្រពន្ធប្រាធម្មតាបង្រើប្រពន្ធមិនដាលឲ្យប្រពន្ធថាបាន3ម៉ាត់ទេឥឡូវប្រពន្ធថាបាន2ម៉ាត់ហើយត្រូវតែថាបាន2ម៉ាត់ហើយត្រូវតែទៅទោះជាស្លាប់ក៏ស្លាប់ចុះមិនហ៊ានប្រឆាំងនឹងប្រជាទេលើកបាតទៅដងទឹកជាមួយមកបាតភ្លឹបលើកឡើងអាទឹកជាប់ប្រប៉ិនបាតទាញញឹមដាច់ទាញមកអាទឹកវាជាប់ប្រប៉ិនបាតវែងទៅដើមថ្នោតអញ្ចឹងចេះតែយឺតមកតាមអានន់កាន់បាតមកដល់ព្រះអាទឹកនឹងវាចេះតែជាប់មកតាមបាតយឺតវែងមកអានន់ប្រគេនទៅដល់ព្រះអាទឹកវាជាប់តាមបាតលាក់ពាកវិមុខព្រះនឹងហូរនៅតែនឹងងញោមដូចទៅយោគេបូមមកអញ្ចឹងហូរក្រាក់លិចវាលិចអីពេញតែភូមិសិរទឹកទាំងអស់មហាជនកាលណាបើឃើញទឹកកាន់តែលិចអញ្ចឹងឲ្យនាំគ្នារត់រកកន្លែងទួលវាចៃដនទៀតទួលមាននៅកន្លែងបងគង់នឹងទួលក្រៅពីនោះលិចតែទាំងអស់រត់មកជ្រោកជុំវិញព្រះអង្គទៅតែមនុស្សប្រាប់តាបានមកយប់ផឹកឡើងនាងស្រីម្នាក់ដែលទៅកើតដែលដងទឹកឲ្យគេវាយស្លាប់មិញទៅកើតជាទេវតាអស់ចុះមកទាំងវិមានមកសំងញោមស
្រាប់តែមានវិមានមួយស្អាតកំស្កាយលាក់សន្សំសន្សំពីលើមេឃមកចោះពុកក្បែរនឹងសត្វស្រីទេពអប្សរមានស្ត្រីម្នាក់ស្អាតដាច់គេចេញពីក្នុងវិមាននឹងមកថ្វាយអង្គមព្រះអង្គដែលមនុស្សចោមរោមឃើញហេតុអស្ចារ្យយ៉ាងហ្នឹងគេកំពុងតែឆ្ងល់ហូចមានវិមានមកពីណាចឹងលោកអូធ្លាក់ពីលើមេឃពីលើអីមកអញ្ចឹងជាតនាងនឹងមកថ្វាយអង្គមព្រះព្រះអង្គសួរថាណែនាងស្រីដ៏មានរូបឆោមលោមពណ៌ស្អាតតើនាងធ្វើបុណ្យអីបានជាកើតឡើងបែបនេះនាងថាព្រះអង្គអើយព្រះអង្គខ្ញុំព្រះអង្គជាមនុស្សក្រខ្សត់ណាស់កាលពីម្សិលមិញនឹងខ្ញុំព្រះអង្គដងទឹកឲ្យថ្វាយព្រះអង្គមកក្អមមកខ្ញុំព្រះអង្គគឺថូននទាលសីរទីដងទឹករួចបានដងទឹកថ្វាយព្រះអង្គមកក្អមម្សិលមិញនេះតាតាអស់នេះវាយខ្ញុំស្លាប់ម្សិលមិញឥឡូវបានកើតជាទេវតាព្រោះតាតាមនៅអង្គុយក្នុងដែរឃើញហេតុអស្ចារ្យយីវាយស្លាប់ម្សិលមិញឥឡូវថ្ងៃហ្នឹងបានទេវតាឲ្យក៏អស្ចារ្យម្ល៉េះស្រាប់តលែងហ្មងឮតែប៉ុណ្ណឹងនាងហ្នឹងក៏ថ្វាយអង្គមព្រះអង្គចឹងទៅស្រាប់តែពួកតាតាមនាំគ្នាចោះចូលជឿព្រះអង្គសមាទានសិលចាប់ពីពេលនោះដល់ប្រពុតប្រធមប្រសំជាទីពឹងទៅអញ្ចឹងយើងឃើញថាអានិសង្ឃទានវាបានផលប៉ុណ្ណឹងមិនថាតែជាតិក្រោយទេជាតិនឹងក៏វានៅតែមានទ្រព្យសម្បត្តិអ្នកធ្វើទៀនចេះតែមានឡើងមានឡើងដោយអាណាថាបណ្ឌកសេដ្ឋីធ្វើអស់ពីខ្លួនក៏ខ្លាយទៅជាអ្នកមានដោយជាទុក្ខតៈមានុបដែលកំសត់កំររដើររស់ទីតាដាបទៅដួសពីអ្នកប្តីប្រពន្ធទីតែឈ្នួលគេធ្វើទៀនម្ដងខ្លាយជាតែថៃចឹងដែរមនុស្សយើងក៏ដូចគ្នាប្រកបមុខលបរោទីអាណានីមួយបើចេះឆ្នៃធ្វើបន់ធ្វើទៀនក៏នឹងមានទ្រព្យសម្បត្តិឯទៀនក្នុងទីនេះមិនមែនមានគោលបំណងតែប៉ុណ្ណេះទេថែមទាំងគោលបំណងក៏ទុះជូនទៅដល់បព្វការីជនបើយើងចង់ឲ្យទិសទៅត្រូវធ្វើប្រកបទៅដោយអង្គ3ដែលគេហៅថាទី1អតនោអនុមោទនេអ្នកឲ្យតែគាត់នឹងនៅទីណាបានអនុមោទនាខ្លួនឯងទី2យើងពាជាការណាំងឧទ្ទិសទេអ្នកយើងជាអ្នកថ្វាយអ្នកប្រគេនឧទ្ទិសខ្លួនយើងទី3បូជនីយសម្បទាយៈដល់ព្រមដល់បកុលគួរបូជាប្រគេនផុតទៅផុតឲ្យបានដល់ទៅដល់ជូនដល់ភិក្ខុប្រគេនដល់ភិក្ខុសង្ឃជូនដល់ញាតិញោមជាពុទ្ធបរិស័ទចាតាយាយប្រធាចារហ្នឹងព្រោះចឹងយើងឧទ្ទិសផលទៅតែនឹងបានហើយឥឡូវកូនចៅគេធ្វើនឹងកើតទៅជាបុណ្យទី1ហៅតែទាននឹងមយៈបុណ្យកើតពីការឲ្យទានឯទី2សីលមយៈបុណ្យកើតពីការរសាសលការរសាសលពិសេសណាស់ថ្ងៃនេះគឺជាថ្ងៃឧបោសថឧបោសថនេះគឺជាឱសថគឺជាថ្នាំគឺជាថ្នាំគឺជាឱសថសម្រាប់ព្យាបាលរោគក្នុងចិត្តរបស់យើងសម្រាប់ព្យាបាលរោគទឹកថេរោគមេញរបស់យើងដើម្បីឲ្យយើងជារោគคลายទៅជាមនុស្សបានសុខកំឲ្យកើតទុក្ខពីព្រោះតែរោគនឹងវារោគរៀនទន្ទ្រានក្នុងខ្លួនរួចមកយ៉ាងពួកមយ៉ាងបើឧបោសថតសិលហើយយើងមិនដាក់ថ្នាំយើងមិនដាក់បាយដាក់ចិញ្ចឹមចំណៃឧបោសថយើងក៏វាមិនធាត់ក៏វាមិនធំដែរយីចំណៃឧបោសថបានដល់ការស្ដាប់ធម៌បានដល់ការសាកសួរធម៌ធម្មតាកញ្ឆាហ្នឹងហើយចំណៃឧបោសថឥឡូវយើងក៏ឧបោសថឥឡូវយើងក៏បានធ្វើចំណៃឧបោសថក្នុងពេលនេះសាលនេះជាគុណធម៌ពិសេសណាស់ណានាមានសិលចាធម៌ពិសេសណាស់ណានាមានសិលចាក់ទុកជាផែនដីគុណធម៌ដតីទុកជាពូសម្រាប់សាព្រោះពូលំពីនេះអំពីផែនដីពូលគឺថាសិលនេះគឺជារបងសិលនេះគឺជាហេតុនាំឲ្យយើងព្រោះមួយយ៉ាងបើឧបោសថសិលហើយយើងមិនដាក់ថ្នាំយើងមិនដាក់បាយដាក់ចិញ្ចឹមចំណីឧបោសថយើងក៏វាមិនធាត់ក៏វាមិនធំដែរយី
ចំណៃឧបោសថបានដល់ការស្ដាប់ធម៌បានដល់ការសាកសួរធម៌ធម្មសាកឆានឹងឲ្យចំណៃឧបោសថឥឡូវយើងក៏បានធ្វើចំណៃឧបោសថក្នុងពេលនេះសាលនេះជាគុណធម៌ពិសេសណាស់ណានាមានសាលចាក់ទុកជាផែនដីគុណធម៌ដតីទុកជាពូសម្រាប់សាព្រោះពូលំពីអ្នកអំពីផែនដីពូគឺសាលសាលនេះគឺជារបងសាលនេះគឺជាហេតុនាំឲ្យយើងតជាចិត្តតជាគំនិតថ្លាបេះដូងបើកាលណាយើងមានសាលធ្វើបុណ្យទៅក៏វាកើតបានផលច្រើនដូចជាដីដែលដាក់ជីល្អយ៉ាងនឹងអញ្ចឹងញាតិញោមតែងតែមានសិលសិលឲ្យបានសុខឲ្យបានចម្រើនលោកតែងតែសំដែងតែសីលេនសុខតੰយន្តិសីលេនភូកសម្បទាសីលេនភូតੰយន្តិតស្មាសីឡាំងវិសោទយេថាសិលនេះឯងនាំមកយើងបាននៅឋានទួសិលនេះឯងនាំមកយើងបាននៅទ្រព្យសម្បត្តិរួចសិលនេះឯងនាំមកយើងបានសុខតិផងបានទីរំលត់ទុកពូលគឺព្រះនិព្វានណោះផងសពតអង្គណាមួយក៏ដៅចោះបើកាណាត្រាស់ដឹងឡើងឲ្យយើងមានសិលទាំងអស់គ្នាញាតិញោមជាពុទ្ធបរិស័ទចោះសិលនឹងមានប្រយោជន៍អីសារឬក៏វិន័យវិនិយោមានប្រយោជន៍ឲ្យកើតវឹកមិនឲ្យមានវឹកបដិសារីគឺឲ្យមានសេចក្តីសង្រួមវិនិយោសង្វរថាយៈកាណាបើមានវិន័យមានសិលនាំឲ្យយើងមានសេចក្តីសង្រួមនៅក្នុងចិត្តកុំឲ្យត្រេកត្អាលទៅនឹងបញ្ញកម្មបគុណព្រោះចំណែកគឺសេចក្តីសង្រួមហៅថាសង្វរោនឹងមានប្រយោជន៍គឺសង្វរោអវបដិសារដ្ឋាយៈមិនឲ្យមានវបដិសារីបើកាលណាយើងមានសេចក្តីសង្រួមហើយកុំឲ្យមានវបដិសារីគឺសេចក្តីសោកស្ដាយក្តៅកាហាយស្ដាយក្រោយអវបដិសារីបាមោចត្ថាយៈមិនឲ្យមានវបដិសារីនាំឲ្យមានប្រយោជន៍ឲ្យកាលបាមោចៈគឺសេចក្តីឆ្អែតក្នុងចិត្តរីករាយចិត្តទុកអែហើយស្រាច់បាមោជាងបៃតដ្ឋាយៈសេចក្តីរីករាយក្នុងចិត្តបាមោជៈនាំឲ្យកើតបៃតិបៃតិគឺសេចក្តីឆ្អែតចិត្តបៃតិបាសិទ្ធដ្ឋាយៈបៃតិមានប្រយោជន៍ឲ្យកើតបាសិទ្ធិគឺសេចក្តីស្ងប់រម្ងាប់ចិត្តរួចបាសិទ្ធិបាសិទ្ធិនឹងមានប្រយោជន៍ឲ្យកើតសមាធិគឺសេចក្តីតម្កល់ចិត្តនៅក្នុងនឹងក្នុងអារម្មណ៍តែមួយបសុធិនោះមានប្រយោជន៍ឲ្យកើតយថាភូតនៅសមាធិមានប្រយោជន៍ឲ្យកើតយថាភូតញ្ញាណទស្សនៈគឺឃើញច្បាស់នៅធម៌ពិតធម៌មែនដែលខ្លួនបានដឹងបានឃើញយថាភូតញ្ញាណទស្សនៈមានប្រយោជន៍ឲ្យកើតវិរិយៈគឺសេចក្តីនឿយណាយយូរយូរតែនឿយណាយដូចជាលោកតាលោកយាយចឹងអញលែងចង់រាំអញលែងចង់ច្រៀងហើយនឿយណាយក្នុងចិត្តខ្លួនឯងដោយសារតែមានសិលនៅក្នុងខ្លួនយ៉ាងហ្នឹងព្រោះបើអត់មានសិលទេចេះតែចង់រាំចេះតែចង់រែកចេះតែចង់សប្បាយចេះតែចង់ខ្លែមអីគេក៏ប៉ុន្តែដល់មានសិលហើយចេះសង្រួមចេះទប់បានតែហ្នឹងព្រោះវិរិយកៈមានប្រយោជន៍ឲ្យកើតនិព្វទាគឺសេចក្តីនឿយណាយចឹងនឿយណាយប្រះចាកសម្រែកព្រោះវិរិយកៈនឹងនិព្វទាមានប្រយោជន៍ឲ្យកើតវិមុតតិរួចឆ្លាស់អស់ការប្រកាន់ទាំងឡាយទាំងពួងព្រោះបើសិនជាវិមុតតិកើតឲ្យមានប្រយោជន៍ឲ្យកើតវិមុតតញ្ញាណទស្សនៈសេចក្តីដឹងច្បាស់ថាខ្លួនបានរួចឆ្លាស់អំពីកិលេសដែលអំណាចនៃចិត្តវិមុតតញ្ញាណទស្សនៈមានប្រយោជន៍ឲ្យកើតអនុបាទាប្រណិពានបានផុតទុក្ខអស់សេចក្តីប្រកាន់បានដល់និព្វានអញ្ចឹងបានជាសិលនឹងជាដើមហេតុដល់និព្វានបើគ្មានសិលធ្វើទានក៏មិនទៅបានបំបើគ្មានសិលមិនបានសម្រេចឈានមិនបានសម្រេចសមាធិមិនបានសម្រេចអភិញ្ញាអីទេតើតាមានសិលជាខាងដើមអានិសង្សសិលនេះច្រើនណាស់ញោមមើលចុះ
អ្នកណាមួយដែលគេកើតឡើងគេរស់ស៊ីមានបានហើយគេមានកម្លាំងកាយនឹងល្អប្រុសច្បាស់ជាប្រុសស្រីច្បាស់ជាស្រីគេមានកម្លាំងគេឆាប់ធំមានទុកมันមានរោគាភ័យអាពាធបៀតបៀនមកដល់ពីគេជាប់សាល់បាណាកាលពីមុនមកបានអាយុគេវែងអ្នកណាដែលគេកើតឡើងមកគេរស់ស៊ីចេតមានចេតបានកើតកាលវាលគុំតជាតជុំសក្តដំរមនីទ្រពសម្បត្តិគេចោលក៏មិនលុបភ្លើងក៏មិនឆេះទឹកក៏មិនលិចចេតកានចម្រើនឡើងចម្រើនឡើងអាស្រ័យពីអីអាស្រ័យមកពីគេជាប់សាល់អតនីកាលពីជាតិមុនមកអ្នកណាដែលកើតឡើងរូបឆោមលោមពណ៌ល្អល្អតជាតចង់ភូផងសំរុំឆោមឆាយព្រូព្រីប្រុសច្បាស់ជាប្រុសស្រីច្បាស់ជាស្រីត្រឹមត្រូវពិតប្រាកដអាស្រ័យមកពីអីគេមិនខ្ទើយគេមានអីរឿងព្រៀងគេប្រសំល្មមមកដល់ពីកញ្ចប់សាលាព្រាមនិងសាលកាមេកាលពីជាតិមុនមកអ្នកណាដែលគេកើតឡើងសំដីក៏ពិរោះស្រួយត្រាប់សាភាសានិយាយទៅកាលណាអ្នកផងគេទីចូលចិត្តដាក់ថ្មិញនៅចិត្តដូចជាក្រៃបបោមាត់ក៏វាស្រស់ល្អអណ្ដាតក៏វាទន់ល្អអាស្រ័យមកពីអីញោមថាមកពីជាប់សាលមុសាកាលពីមុនមកព្រោះអ្នកណាដែលគេកើតឡើងមកគេមានបញ្ញាខ្លាបទីឆាប់ចេះឆាប់ដឹងឆ្លាតវាងវៃរៀនទៅក៏វាកើតទៅជាអ្នកប្រាជ្ញទៅជារាជបណ្ឌិតអាស្រ័យមកពីអីគេមិនវែងមិនវាន់មិនខន់មិនច្រឡំមិនល្ងង់មិនខ្លងមិនកោវីវោពួកឈួតអាស្រ័យមកពីគេជាប់សាល់បាណាសាល់សុរាកាលពីជាតិមុនមកនេះយើងឃើញថាអានេះសង្សាល់5នោះវាឃើញថាបានប្រយោជន៍យ៉ាងហ្នឹងឲ្យចុះសាល់8លះបងតណ្ហាទៀតដូចជាទុះតែមានជាបា8វាលឿនយ៉ាងហ្នឹងជាងជាបា5អញ្ចឹងអានេះសង្សាល់ច្រើនណាស់បានជារៀបវេចង្ហាន់ក្តីសោតមុំក្តីទេសនាក្តីឬក៏បាំងសកលក្តីអាចារ្យតែងតែឲ្យកូនចៅមកសំសិលសិនចុះអាម៉េចបានឲ្យសំសិលទី1បើយើងគ្មានសិលទិសទៅមានតាបៃតាយើងគាត់មិនត្រេកអរក៏គាត់មិនអាចបានអញ្ចឹងតើយើងសំសិលបានផលដល់គាត់នោះពេញលេញល្អគាត់ត្រេកអរអញ្ចឹងបានគេឲ្យកូនចៅមកសំសិលឯទី2អាយុយើងវាមិនទៀងទាត់បើកាលណាយើងកើតឲ្យវាត្រូវស្លាប់យើងស្លាប់ទៅមានសិលបានទេវតាបានជាមនុស្សវិញក៏ប៉ុន្តែបើស្លាប់ទៅអត់បានធ្វើសិលអានឹងទៅទេអត់មានអីទីពឹងសោះបើដូច្នេះសិលនឹងសំខាន់អញ្ចឹងអាយុវាមិនទៀងបានជានិយាយអំពីនាយសំពៅទាំង700នាក់ទៅជួយសំពៅទៅដល់កណ្ដាលទន្លេសំពៅវិលិចมันអាចរកអីចុកបានទឹកវាហូរចូលសំពៅព្រោះមនុស្សគេស្រែកយំឆោឡោភ័យបន់ព្រះបន់ព្រំមកជួយជីវិតគេចាប់តបរោះម្នាក់នៅអង្គុយតនឹងដែរគេមិនភ័យសោះអង្គុយធ្វើមុខអញ្ញឹមអ្នកទាំងឡាយឃើញអញ្ចឹងសួរថាណែបរោះគេភ័យលន់បនព្រះបនព្រំមកជួយជីវិតចុះឯងអង្គុយមិនភ័យសោះមកពីអីថាខ្ញុំមិនភ័យនេះមកពីខ្ញុំមានសិលខ្ញុំមានទីពឹងគឺសិលឯនោះឃើញថាអីសិលលោកក៏អស្ចារ្យម្ល៉េះអត់មានភ័យអត់មានព្រួយចុះណែឯងអាចចាយខ្ញុំបានផងបានទេថាបានពីព្រោះគាត់នឹងរៀបចំទៅទៅគាត់សំសល់ឲ្យហើយបើស្លាប់ជាមានសល់នៅក្នុងខ្លួនហើយអញ្ចឹងគាត់អត់ភ័យនេះប្រាប់តើលឺថាបរោះទាំងឡាយចង់បានក៏បែងចែកទៅជា700 7ខំមកខំ100នាក់ចាប់ឲ្យសល់ពួកទី1ឲ្យសល់ចប់ទឹកលិចត្រឹមកជើងពួកទី2ឲ្យចប់ទឹកលិចត្រឹមជង្គង់ពួកទី7ឲ្យសល់ចប់ទឹកហូរចូលមាត់បងតាអ្នកទាំងអស់គ្នាអើយមានសិលហើយថែរក្សាសិលខ្លួនឲ្យស្អាតបរិសុទ្ធតែប៉ុណ្ណឹងស្លាប់អស់អាលីងមកទាំងអស់គ្នានឹង700នាក់ញោមប្រាប់ទៅកើតជាទេវបុត្រឲ្យព្រួងព្រៀតនៅតាវតឹងឯណោះដូចទឹមងើបញាក់ពីដេកងើបឡើងចំរុញអាត្មាអញមិនគុំមកកើតនៅទីនឹងទៅវិញអេពិចារណាមើលថាអូបានប្រមាទានសិលអំពីទេវបុត្រជាអាចារ្យនៅកដាលគេវាមានកម្ពស់12យោជន៍អញ្ចឹងតា
ជាបទេវតាទៅនឹងហោះចំមកថ្វាយគុំព្រះអង្គក្នុងវត្តចេតពុនទាំងកដាលអាត្រៀតញ៉ាំងវត្តចេតពុនឲ្យភ្លឺសលាក់ស្វាងតែងឡើងមកពោលពាក្យទូសួគាថាម្នាក់មួយម្នាក់មួយដល់ព្រះអង្គទេវតាមួយពោលថាសតិរេវៈសមាទេថាសពិកបេតបណ្ឌវង្សតាំសធម្មញ្ញាយៈសយោហោតេណបាបយោបពតងដោយចម្រើនហើយបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះត្រូវតែធ្វើសេចក្តីរីករាយឆ្នាំឆ្នាជាមួយនឹងសពបរោះកាលណាបើដឹងច្បាស់នូវធម៌របស់សពបរោះហើយសេចក្តីល្អចម្រើនដល់បុគ្គលនោះសេចក្តីអាក្រក់មិនមានដល់បុគ្គលនោះឡើយទេវតាមួយទៀតពោលថាសតិរេវៈសមាទេថាសពិកបេតបណ្ឌវង្សតាំសធម្មញ្ញាយៈបញ្ញាលបតិញ្ញតោបពតងដោយចម្រើនហើយបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះបើដឹងច្បាស់នូវធម៌របស់សពបរោះហើយរមែងបាននូវបញ្ញាពូលម្នាក់មួយម្នាក់មួយតតអស់ទេវតានឹងឲ្យសួរទៅព្រះអង្គបើបិទព្រះអង្គដោយចម្រើនពាក្យនៃយើងខ្ញុំទាំងអស់គ្នាមួយណាពីរស់ជាងមួយណាទៅព្រះអង្គក៏ពុទ្ធអ្នកទាំងអស់គ្នាពាក្យរបស់អ្នកទាំងអស់គ្នាសុទ្ធតែពីរស់ទាំងអស់ក៏ប៉ុន្តែពីរស់ទៅតាមបែបតាមយ៉ាងបើអញ្ចឹងចាំស្ដាប់ពាក្យតថាគតម្ដងវិញមើលបានព្រះអង្គទ្រង់សំដែងថាសតិរេវៈសមាទេថាសពិកបេតសន្តវង្សតាំងបតមមញ្ញាយៈបពតុខាបមុញ្ញតិមនីទេវតាទាំងឡាយបុគ្គលត្រូវតែចូលទៅអង្គុយគៀកក្បែរចិត្តជាមួយនឹងសពបរោះត្រូវតែធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះបើបានដឹងច្បាស់នៅធម៌របស់សពបរោះហើយបប្រតិបត្តិតាមធម៌នោះទៅបដាតាមគេអ្នកសលសលគេទៅបដាតាមគេអ្នកទៀនទៀនគេទៅរមែងរួចចាក់ផឹកពីកណ្ដាប់ដៃកងទុកយ៉ាងនឹងឯងអស់ចាណាញោមមើលពួកទេវតាទាំងនឹងបានកាលជាទេវតាព្រោះតែរៀបស្លាប់បានសំសិលចៅទាំង500អ្នកគេយកទៅសម្លាប់គេរៀបសម្លាប់បានសំសិលប្រាប់ទៅស្លាប់ព្រោះទេវតាទាំងអស់គ្នាហើយចឹងបានជាយើងសំសិលថ្ងៃហ្នឹងពិសេសហ្នឹងថ្ងៃសំសិលបើទោះជាបានមិនតិចបាន1ម៉ោង2ម៉ោងក៏សិតតែជាសិលរបស់យើងទឹកដែរសៃឡាំងយោគីសឡាំងក្រោសៃឡាំងយោគីសមណណាំងសៃលេហេឡាំងកតោយោគីមណណេអកតាំងកតោសល់នេះគឺជាគ្រឿងអលង្ការរបស់យោគីយោគីអ្នករាសាសល់បាននៅគ្រឿងប្រដាប់គឺសល់នេះឯងតុបតែងខ្លួនឲ្យល្អក្មេងក្តីចាស់ក្តីតែដាក់សល់ទៅសភាពរៀបសារុំទុំល្អណាស់ទៅទីចិត្តទៅទីឆ្ងាយគេស្រឡាញ់គេចូលចិត្តគេបូជាសំដោយប្រពន្ធក្តីការត្រង់ប្រាស់រួចត្រាច់ហើយតែសធូសីលែនសម្បានោយសោភូកៈសម្មបតោយ៉ាងយ៉ាងបតេសង្ខជតៈបដ្ឋបដ្ឋេវពោជិតោថាអ្នកមានសធាអ្នកមានសល់គប់រោគប្រទេសណាទៅស្រុកណានិគមជនបទភូមិណាក៏គេស្រឡាញ់គេចូលចិត្តពីព្រោះតែសល់យ៉ាងហ្នឹងឥឡូវយើងបានសល់ជាទី2ហើយតែសីលមយៈឯទី3ហើយសភាវនាមយៈយើងធ្វើបន់ដែរបន់នឹងកើតឡើងដោយការនាំគ្នាសោតទន្ទិញគឺយើងនាំគ្នាសោតធរនឹងឯងគុណហៅថាអបជាយនាមយៈការគោរពកោតក្រែងជំរាបសួរចាស់ជំរាបសួរទុំរាក់ទាក់ជាមួយនឹងព្រឹទ្ធាចារ្យភឿកតយុណនឹងឲ្យបន់ជាទី4នឹងកើតបន់ណាញោមឯទី5ហៅថាវិជាវច្ចមយៈបន់មួយទៀតកើតឡើងដោយការខ្វល់ខ្វាយបម្រើភឿរួចជួយខ្នះជួយខ្នែងគ្រប់ទីកន្លែងក្នុងវត្តក្នុងអារាមទីណាមួយអានឹងកើតបន់ណាញោមមិនមែនថាថោកទាបទេតែបង្រើភៀវបំគេថោកទាបជួយចាត់បលែផ្លែជើងជួនចានឆ្នាំថោកទាបមិនមែនទេគិតតែបំគិតតែគុណគិតតែកុសលទាំងអស់អញ្ចឹងបំកុសលនឹងវាច្រើនណាស់ញោមមកតាំងពីអ្នកបោសសម្អាតអ្នកថែទាំទីវត្តទីអារាមមានចានឆ្នាំមានសម្រាមអីយើងបោសយើងសម្អាតបំអានិសងច្រើនណាស់កើតឡើងមានរូបស្អាតញោមអានិសង្ឃអ្នកបោះសម្រាមវត្តអីនឹងកើតឡើងមានរូបស្អាតគឺថាអានិសង្ឃ5ប្រការទី1ធ្វើឲ្យចិត្តខ្លួនឯងជ្រះថ្លា
ទី2ធ្វើឲ្យអ្នកដទៃគេចូលមកគេជ្រះថ្លាទី3ទេវតាស្រឡាញ់ទេវតាចូលចិត្តទេវតាសរសើរបានជាមិត្តជាខ្លៅជាមួយនឹងពពួកទេវតារួចទី4ទៅស្លាប់ទៅឲ្យកើតឡើងរូបក៏វាស្អាតដាច់គេចឹងតែមកឯទី5បានកើតទៅឋានសួគ៌និយាយវាស្អាតដាច់គេនឹងញោមឲ្យកូនអាមាត្យកូនអាមាត្យកើតនៅលង្កានឹងសាមណេរមួយអង្គគេនិយាយវាស្អាតណាស់ស្អាតស្អាតឡើងល្បីពេញនគរនិយាយតាខ្លះថាទេកូនអាមាត្យស្អាតជាងលោកអត់ទេលោកនេននឹងស្អាតជាងដល់អភ័យថែនឹងវិញប្រទេរៈនឹងស្អាតជាងចាប់តែប្រកែកមិនដាច់ត្រាច់យកលោកនឹងទៅដាក់ជាមួយនឹងអាកូនអាមាត្យនឹងទំគ្នាមើលខ្នល់គ្នាប្រឡងគ្នាមើលពីណាស្អាតជាងពីណាស្អាតចាញ់លោកស្អាតជាងបានលោកងាកមកប្រាប់ថាណែណាឯងនឹងពីជាតិមុនក្រែងតែគ្រាន់តែកោតសម្រាមតែឯណែអាត្មានេះទេអ្នកបោះហើយចឹងមើលទាំងពីរអ្នកហ្នឹងបោះសម្រាមវត្តបានជាកើតឡើងជាពីស្អាតដាច់គេរួចមិនប៉ុណ្ណឹងនេះនិយាយបញ្ញាឆ្លាតទៀតញោមឲ្យមីលិននឹងងាកកាសែននោះដែលដេញគ្នាមិនចេះចប់បញ្ញាដូចទឹកអាឡោកមួយបញ្ញាដូចទឹកអាឡោកមួយបញ្ញាដូចច្រាំងនោះមកពីអីមិនមកពីរឿងសម្អាតវត្តបោះលើកអាចឆ្កែជាដើមនៅក្នុងវត្តញោមកើតមកដេញបញ្ញាគ្នាណាហើយចេះយើងមើលគ្រាន់តែកើតឡើងតូចញាប់តោះអ្នកប្រាជ្ញគេល្បីថាសាមណេនេះកសែតហ្នឹងឯងក៏វាប្រកែម្លេះស្ដាច់ក្រងមិលិនមកហៅឲ្យសាមណេនឹងមកជួបមើលអ្នកប្រាជ្ញអីមកដល់ទៅស្ដាច់ហ្នឹងដេញនឹងរឹងឲ្យស្រីទេពអប្សរយល់ទៅប្រាប់គេឲ្យយកចដាចេញហើយយកចដាចេញគេយកចដាចេញយកឈើពីរមកដាក់ឲ្យសាមណេនឹងឡើងតាមឈើនឹងមកក្នុងបង្អាប់សាមណេនឹងមកអ្នកប្រាជ្ញអីសាមណេមកដើរលើចដានឹងកើតវាតែហ្មងដាក់ឈើពីរឲ្យវាតែហ្មងវាឡើងតាមនឹងមកលោកនេនតូចនោះរួចស្ដាច់នឹងអង្គុយដេកលឹងរឹងឲ្យស្រីស្នំកំពុងយល់រួចតាំងដៀលថ្មេះនិយាយបន្តបង្អាប់ថាអ្នកប្រាជ្ញស្អីទៅមិនចេះវាមិនទាន់នឹងចេះដើរផងក៏ប៉ុន្តែខ្លួនឯងដាក់គេដាក់អាចដើរនឹងឲ្យគេដើរកើតឲ្យគេវានោះដឹងជាអ្នកប្រាជ្ញស្អីបើមកទៅមិនចេះវាមិនទាន់ចេះដើរផងអ្នកប្រាជ្ញស្អីដែរប្រាប់ទៅលោកនេនកលេចឃើញចឹងអាអាត្មាទៅមិនចេះវាប៉ុន្តែបងដេករឹងឲ្យគេយល់ឡើយនោះណែទៅឆ្លាតឃ្លាមចឹងដោះរួចផ្លែតចឹងញោមមើលចាប់មកដល់ពេលធំមកជួបគ្នាដោះស្រាយឯនោះចាប់ថាថាឯណាអ្នកប្រាជ្ញមកជួបគ្នាទៅឯណាអ្នកប្រាជ្ញហុចអ្នកកសែននឹងតែសួររកអ្នកកសែនឯណាអ្នកកសែនចោលចំក្បាលថាអានឹងក្បាលថាចោលចំដៃថាអានឹងដៃថាចោលចំខ្លួនអានឹងខ្លួនរកអ្នកកសែនរកអ្នកប្រាជ្ញមិនឃើញបានអ្នកកសែនប្រាប់ទៅវិញថាណែព្រះអង្គព្រះអង្គក៏មកសួរបងមកពីឆ្ងាយហត់ផងឲ្យព្រះអង្គប្រញាប់សួរអញ្ចឹងសម្រាប់ប៉ុណ្ណឹងព្រះអង្គមកដើរផងហត់ណាស់ហីហើយចុះមិនគាត់ថាយើងមកដើរអញ្ចឹងព្រះអង្គជិះសេះមកណែយើងជិះសេះមកណាឯណាសេះនេះសេះអានឹងរោមហ្នឹងឯណាសេះនេះសេះអានឹងក្បាលហ្នឹងឯណានេះសេះអានឹងកតុយហ្នឹងចោលសេះទៅណាក៏មិនចំដែរអាចោលចំខ្លួនអានឹងខ្លួនចោលចំជើងអានឹងជើងណែចឹងបានថាបញ្ញាអ្នកប្រាជ្ញទុបទៅវិញទៅមកចុះបញ្ញាក៏ឆ្លាតម្លេះញោមដោះស្រាយអូច្រើនណាស់ញោមហើយសភៅ2 3ក្បាលគាត់នឹងដោះស្រាយគេនឹងបញ្ញាក៏ឆ្លាតម្លេះមកពីអីបងវត្តញោមពីជាតិមុនណាសាមណេរភិក្ខុ2អង្គណែភិក្ខុមួយអង្គសាមណេរមួយអង្គប្រាប់តែឃើញអាចឆ្កែនៅវត្តភិក្ខុប្រើលោកនេនឲ្យកាប់អាចឆ្កែចោលលោកនេនកាប់ទៅទាំងតូចម្នាស់ដែរមិនពេញចិត្តផងវាស្អុយមិនចូលចិត្តណោះតាវាទៅបោះនៅក្បែរសមុទ្រទៅរួចតាំងប្រាថ្នាដល់បងវត្តគេនៅចិត្តសមុទ្រតាំងប្រាថ្នាថាកើតជាតិក្រោយឲ្យមានបញ្ញាដូចទឹកអាឡោកចឹងដោយថាអនុភាពលើកអាចឆ្កែហ្នឹងចាប់ទៅនោះវាខោនឹងលឺហេនេះនេះប្រាថ្នាឲ្យជាតិក្រោយបញ្ញាដូចទឹកអាឡោកអាត្មាអញប្រាថ្នាឲ្យមានបញ្ញាដូចច្រាំងចឹង
នឹងមានលិទ្ធនឹងលៀកកសែននឹងតែអញ្ចឹងបជាម្ដងទៀតពីខោកើតជាលោកនេនលៀកកសែនរួចឯតាមណេដែលការបាច់កើតជាមានលិទ្ធហើយអញ្ចឹងទៅបញ្ញាចិត្តទុបគ្នាដូចទឹកអាលោកនឹងមកវិអានិសងបោះជ្រះម្យ៉ាងទៀតជាវិជាបច្ចជួយខ្នះខ្នៃក្នុងបុណ្យនឹងអានិសងជ្រើណាញោមហើយនេះសម្រាប់អ្នកផលមុនលោកទៀតក៏មានដែរកាលពីដើមលោកម្អងលោកចូលទៅបួសនិយាយទៅគ្រួសារនឹងមានតែពីរអ្នកបងប្អូនទេមានតែពីរអ្នកបងប្អូនទេហើយដល់លោកអាបងប្រុសនឹងចូលមកបួសនៅបងស្រីបងស្រីសង្វេតអើគេឲ្យគេប្រុសគេចូលទៅបួសគេធ្វើបុណ្យហើយចោះអញជាស្រីមិនបានទៅបួសគេធ្វើម៉េចបើអញ្ចឹងមាននៅពង្រើម្ដាយនឹងជួយបុណ្យគេទេឲ្យតែណានាមានបុណ្យទៅជួយគេតាមមកទៅជួយចិត្តបលែផ្លែឈើលៀងចានលៀងឆ្នាំជួយបំរើក្នុងបុណ្យរាល់រាល់បុណ្យឲ្យនឹងនៅផ្ទះពង្រើម្ដាយហើយចាប់តែលោកឯនឹងគេចាប់ទៅបុណ្យយូរទៅបួសយូរទៅបានធ្វើគ្រូសោតញោមសម័យថ្ងៃមួយនិយាយពីគេបន់ខាងក្រោយមកខាងឯណោះដូចតាមប៉ទៅរាល់ថ្ងៃហ្នឹងបោននឹងតែអញ្ចឹងឲ្យតែមានបន់ដើរជួយគេគ្រប់តែបន់អញ្ចឹងស្រាប់តែដល់គេបន់នៅក្រោយមកខាងហ្នឹងលោកមុនទៅលោកបងហ្នឹងក៏ត្រូវមុនទៅដែរគេទៅអស់ស្រាប់តែយាយតាគេទៅអស់ក្មេងស្រីតូចហ្នឹងអញឲ្យចង់ទៅបន់គេឥឡូវគេទៅអស់ហើយអញបានអីទៅជួយលាងចានលាងឆ្នាំគេទៅខ្លួនក្មេងតែហ្នឹងញោមក្មេងសោះហ្នឹងបើចេះនឹកឃើញអញ្ចឹងនឹកលើកដៃសាចាឡើងទៅលើតែមកអោបនកសលឲ្យខ្ញុំខំចិញ្ចឹមម្ដាយខ្ញុំខំពង្រើម្ដាយខ្ញុំជួយបនគេរាល់បនឥឡូវបនកសលមកជួយខ្ញុំផងអញ្ចឹងចង់ឆ្លងទៅត្រយមកខាងលើកដៃអធិដ្ឋានប្រប៉ុណ្ណឹងលើកជើងជន់ទៅទឹកប្រាប់ទឹករឹងញោមដើរលើទឹកបានទៅដល់ត្រយមកខាងទៅចាប់ទៅដល់យាយតាដែលគេទៅដល់មុនហើយលោកទៅដល់មុនគេឆ្ងល់ព្រោះជានាងឯងជីស្អីមកបើទូកគេចាញ់ចោលបាត់ទៅហើយបាននាងនឹងនិយាយប្រាប់ថាខ្ញុំបួងសួងដល់ផលបនខ្ញុំប្រាប់ទឹកនឹងរឹងទៅដើរមកបានពីខោសងលន់មាត់អស់ចាណាស់អញបួសដល់តលោកទៀតគុណធម៌បានប្រហែលអ្នកដែលគេនៅពង្រើមើលគេបានសម្រេចមុនហើយចឹងហើយបួសដល់លោកមែនក៏ប៉ុន្តែជួនកាលសម្រេចធម៌ក្រោយអ្នកប្រសក់ក៏មានដែរលោកមិនទាន់បានដើរលើទឹកកើផងស្រីនឹងអាចដើរលើទឹកបានហើយចឹងហើយគុណធម៌លោកបួសនឹងវាខ្លាំងមែនក៏ប៉ុន្តែសម្រេចវាអាចក្រោយប្រសក់ក៏មានដែរចង់បញ្ជាក់ថាចេះប្រសក់ដែលគេធ្វើល្អនៅពង្រើក្នុងបន់វាអាចបានបន់សម្រេចគុណធម៌មុនលោកទៀតមើលអាចដើរលើទឹកបានអញ្ចឹងហើយញាតិញោមមកវាល្អយ៉ាងហ្នឹងព្រោះដល់តានាងស្លាប់ពីនងបានឋានសួគ៌ទៀតអាស្រ័យមកពីអីមកពីគុណក្នុងការបំរើជាវិលាបច្ចៈអញ្ចឹងហើយអញ្ចឹងញាតិញោមបើសិនជាមកជួយខ្នះខ្នែងក្នុងកម្មវិធីបុណ្យនៅទីនេះក្តីនៅទីវត្តក្តីសិតតបានបនអានិសង្ឃហើយអញ្ចឹងហើយបើសិនជាចង់ឆ្លងទឹកអីឬថាអញ្ចឹងតិចតែថាអញបានបំរើបុណ្យមកកណោដែរប្រហែលជាដើរលើទឹកបានទៅដើរអីធ្លាក់ទឹកឯថ្មមិនដឹងទេញោមណាហើយចឹងហើយបើចង់សាកមើលយើងទៅនិយាយសាកសិនក៏មកឈានចូលទៅដល់មាត់ទន្លេហ្នឹងលើកដៃបួងសួងទៅលើនឹកឃើញផលបុណ្យផលអីដូចគេចឹងទៅខិតខំចាំម៉ែចាំឪឲ្យជួយខ្នះខ្នែងក្នុងបុណ្យគេចឹងលើកឲ្យបុណ្យជួយហើយលោកជើងលោសាកមើលណាបើរឹងចាំទៅបើថាលោកលោទៅនៅតែជ្រាយទេកុំទៅរត់ទូកឆ្លងទៅញោមព្រោះអារឿងហ្នឹងគុណធម៌យើងសម័យហ្នឹងមិនដូចសម័យដើមទេសម័យដើមគុណធម៌គេខ្លាំងជាងយើងនេះស្័យគេចិត្តព្រះជាងណោះអីនឹងបនកាត់ឡើងដោយការខ្វល់ខ្វាយចឹងមិនមែនថោកមិនមែនទាបទេបនកាត់ខ្វាយប៉ាន់ប្រមាណមិនបាននឹងគឺថាវិជាវចៈជាទី6ញោមឯទី7ស្ដាប់ធម៌ដោយគោរពឯទី8គឺសំដែងធម៌បញ្យលប្រាប់គេនឹងបត្តបនណាហើយសំដែងធម៌អាម៉េចសំដែងប្រាប់ដោយតែនាងណែប្រគេនចេះអខាត់មមុខអខាត់ទៅក្រោយអស់លើកអានេះលើកអានោះនឹងហើយគេហៅថាធម៌មកទេសនាមយៈជួយបញ្យលធម៌ជួយណែនាំក្នុងបនព្រោះយើងគ្រាន់តែស្ដាប់គេដោយគោរពនឹងអានឹងក៏បានបន់ដែរកើតឡើងគោរពស្អាតដែរនិយាយស្អាតមួយម៉ាត់នឹងវាមិនមែនមានតែបោះសម្រាមមួយមុខទេវាមាន4រឿងញោមរឿងមួយចាស់ទុំតែគេស្ដីគេបដៅទៅមិនខឹង
ម៉ែឪនិយាយទៅមិនខឹងបង្រើម៉ែដោយទឹកមុខអាញឹមប្រឹងប្រៃមិនខឹងហើយគេស្ដីគេថាគេណែនាំទៅអាញឹមដាក់គេមិនខឹងអរគុណគេអានឹងកើតឡើងមុខស្អាតតែមកព្រោះបើថាខឹងគេមុខកញ្ញូវរហូតគេនិយាយណែនាំឲ្យតិចមិនបាច់បដៅខ្ញុំឯងខ្ញុំចេះខ្ញុំដឹងហ៎លៀងតែគូតឯងលៀងសាផងមិនបាច់មកលៀងគូតគេទេណែព្រោះតែដល់តែគេនិយាយមិនបានអញ្ចឹងដឹងតែខឹងរហូតអានឹងកើតឡើងមុខដូចយ៉ាក់អញ្ចឹងខ្ញុំបងទៅជាខ្មៅកញ្ញេកញ្ញោះទៅបើឯងធ្វើតែមុខកម៉ៅរហូតហើយបើម៉ែឪមានដាបៃដាប្រើទៅមុខអាញឹមអាញាមស្រស់ស្អាតអីគេមិនខឹងអានឹងស្អាតមួយហើយទី2ថ្វាយសំពត់ប្រគេនសំពត់ប្រគេនកណាត់ឬក៏ជូនកមាដល់អ្នកដឹកទីអានឹងនាំឲ្យស្អាតពីរឯទី3អ្នកមានសិលនឹងហ្មងញោមអ្នកសមាធិសិលអានឹងស្អាតទី3ឯទី4បោសម្អាតនឹងអានឹងរឿងស្អាតហើយចឹងនឹងគុណធម៌ញោមទី7អានិសង្ឃទី7ស្ដាប់ធម៌ដោយគោរពនឹងវាបានបន់ឯទី8យើងចែកទានដល់គេដែលប៉ុនយើងធ្វើរួចមកសាហើយនឹងវាបានប៉ុនដល់យើងយើងយកប៉ុននឹងចែកដល់អ្នកដទៃបានប៉ុនមកសាទៀតវាដូចជាយើងប៉ុននឹងជារបស់មួយជាលុយចឹងចុះយើងមានលុយមានកាយយើងជូនទៅគេយើងបានប៉ុនហើយចុះបើឥឡូវបើយើងបានប៉ុនមកហើយយើងយកប៉ុននឹងជូនទៅគេទៀតហិតតែបានប៉ុនមួយគុណពីរទៀតយកមកទុកតៈមាននុបបរោះកំសត់មួយធ្វើប៉ុននោះអនភិរៈនោះធ្វើប៉ុនម្ដងទៅនិយាយពីបានប៉ុនច្រើនតែថៃតាមទិញប៉ុននោះទិញប៉ុននោះមិនលក់សោះខ្លាចអស់ប៉ុនដល់ឥឡូវមិនលក់សោះសំអនុមោទនាអញ្ចឹងទៅចាប់ទៅសួរបច្ចេកពុទ្ធហ្មងអីតែថៃនឹងចេះតែតាមសំអនុមោទនាចំណែកចែកចំណែកប៉ុនបើឲ្យទៅអស់ដែរទេបងបច្ចេកពុទ្ធថាញោមកឲ្យទៀនមួយដើមហូចមកអត់ទៅទៀន100ដើមចុះអាទៀនអាភ្លើងទៀនដើមមុនដំបូងនឹងវាអស់ដែរអត់ថាមិនអស់ទេបើអញ្ចឹងប៉ុនក៏អញ្ចឹងដែរធ្វើមួយចៃដល់អ្នកដទៃបានប៉ុននឹងច្រើនកើនឡើងទៅទៀតហើយអញ្ចឹងជ្រះថ្លាអញ្ចឹងបើយើងធ្វើនឹងប៉ុនធ្វើមួយជា2ញោមអត់ទិសឲ្យអ្នកដទៃបានមួយជា2អញ្ចឹងអត់ទិសជូនមេដាបៃដាក៏បានចែកញោមញាតិដែលមកហ្នឹងក៏បានដែរសូមអនុមោទនាលោកអើយចែកយកផលប៉ុននេះបើផលប៉ុនខ្ញុំធ្វើសូមជូនដល់យាយលោកតាហើយលោកយាយលោកតាបានដែរញោមបានជាទី9ហ្នឹងលោកថាបាត់ទៅទៀននឹងមយៈបាត់ទៅទៀនគេថាមយៈនោះបាតានុមោទនាមយៈបាតានុមោទនាមទនាមយៈប្រែថាយើងនឹងអនុមោទនាត្រេកអរផលបនគេឲ្យទទួលយកសាធុដោយពេញចិត្តអានឹងតែសាធុទៅបានបនហ្នឹងឯងញោមសាធុត្រេកអរអានឹងបានណាយើងមិនបានធ្វើដែរឲ្យតែគេចែកមកយើងឲ្យយើងសាធុអានឹងបានហើយមិនមែនសាធុនឹងចេះតែថាថាតាមគេទេពីព្រោះសាធុនឹងវាមានច្រើនដែរអាសាធុមួយឲ្យប្រែថាឲ្យឆ្លាស់ទៅអបិឆាប់ងាត់ទៅឧបមាថាក្មេងនឹងនិយាយស្ដាប់ជីកកង់លេងចោះលេងឡើងបុកលបងក្រាំងលើដៃទៅលើសាធុទៅឯងណែអានឹងសាធុដែរឲ្យវាឆ្លាស់ទៅអញ្ចឹងសាធុដែរព្រោះអាមួយទៀតសាធុឲ្យវាឆាប់ហាន់ហើយទៅឯយើងណែសាធុនឹងគឺបានន័យថាទទួលយកផលបុណ្យញោមញោមស្លាប់ទៅបើសិនជាមិនចេះអនុមោទនាទទួលផលបុណ្យគេនឹងគេអត់ទិសទៅមិនបានទេញោមកូនចៅធ្វើអររាប់លានណ៎មិនក៏មិនបានដែរបើញោមមិនចេះអនុមោទនាទទួលយកហើយចង់បើចេះអនុមោទនាបានបានហើយចុះចេះចេះពីណាទៅនេះចេះកាលពីនៅរស់អញ្ចឹងនៅរស់អញ្ចឹងរៀនអនុមោទនាត្រេកអរដល់យើងស្លាប់ទៅចេះអនុមោទនាកូនចៅគេធ្វើបុណ្យអត់ទិសទៅដឹងឲ្យបានហ្មងហើយបើថាគេអត់ទិសផលបុណ្យហ្នឹងមិនដែលចេះសាទូមិនដែលចេះត្រេកអរអានឹងអត់បានទេញោមរឿងហ្នឹងវាថាត់នៅតែហ្នឹងដូចមួយយ៉ាងទៀតញាតិញោមឯងរឿងសាទូហ្នឹងបានបន់អានិសងច្រើនណាអ្នកដែលស្លាប់ទៅបានកើតទៅជានរោប្រែតហើយបានទទួលអនុមោទនាសាធុឯណោះបានកើតមកទេវតាបានកើតមកមនុស្សវិញមានភិក្ខុមួយអង្គនោះមានស្ដេចមួយអង្គណាញោមមកកើតឡើងនិយាយពីមាត់ក្អោបតែហ្មងនិយាយចេញមកមាត់ក៏ស្រស់ល្អថ្មិញក៏ល្អសម្ដីក៏ពិរោះហើយមាត់ចេញមកក្អោបអត់មានធំខ្លាំងណាស់ក៏ដូចមាត់អង្គយើងឯងហើយសួរតាអានិសងអីក៏ប្រកែម្ល៉េះ
ថាអ្នកសងលោកថាសាធុឲ្យតែមានគេចែកបនលោកសាធុសាធុស្រាប់តែកើតឡើងមកមាត់ក៏ស្រស់ថ្មិញនៅចិត្តដូចជាក្រៃសំដីព្រោះគោជាទីចូលចិត្តស្ដាប់ក៏ប៉ុន្តែបើត្រេកអរជាមួយបាបអានឹងបាបដែរញោមឃើញគេវាយសัตว์ងាប់ឃើញគេវាយពស់អីងាប់ឯងកាន់សាល់ឲ្យមានវាយពស់វាយក្អែបឯងឃើញពស់ឃើញក្អែបប្រាប់ចៅអាចៅឯងមើលសัตว์អីនោះដល់អាចៅវាឃើញពស់ឃើញក្អែបវាយងាប់ព្រោះយើងមានវាយខ្លាចដាច់សិលប៉ុន្តែយើងត្រេកអរបើវាងាប់ហើយក៏ងាប់ទៅត្រេកអរក្នុងចិត្តអានឹងមានកម្មមានពៀស្លាប់ទៅគេឲ្យកើតជាយមបាលញោមអញ្ចឹងញោមឆ្ងល់ហើយពួកយមបាលធ្វើការក្នុងនរោចនឹងកើតមកពីអីបានជាគេឲ្យមកធ្វើការគេក្នុងនរោចនឹងមកពីត្រេកអរនឹងគេធ្វើបាបឬតែគេសម្លាប់ចោលបាននឹងឯងសល់8ឯងមានសម្លាប់ចោលឯងប៉ុន្តែត្រេកអរហើយបើគេសម្លាប់បានអញ្ចឹងក៏ល្អដែរជួយត្រេកអរគេអញ្ចឹងមិនសម្លាប់ខ្លួនឯងហ្នឹងអានឹងបានទៅកើតជាយមបាលហើយអញ្ចឹងសម្លាប់បាក់ធាតឲ្យដល់ញោមហ្នឹងបើយើងជួយត្រេកអរគេបានយមបាលអានឹងបើត្រេកអរខុសហើយបើយើងត្រេកអរបនបានបនឯទី10ធ្វើទឹកថេឲ្យត្រង់ទឹកថេជុំកម្មៈធ្វើទឹកថេឲ្យត្រង់កុំឲ្យយើងលៀងឃ្លៀងឃ្លាតចាក់ប្រពន្ធតដីកាធ្វើអាម៉េចបានបនច្បាប់ព្រះអាម៉េចធ្វើចង់ទៅញោមមកយល់ឲ្យត្រូវតាមច្បាប់ព្រះកុំអាងទៅលឺគេថាលឺអាចារ្យនោះថាលឺតានោះថាចេះតែតាមគេអត់មានហេតុផលពិតប្រាកដវានាំឲ្យយើងធ្លាក់បនកុសលដែរបើអញ្ចឹងហើយដូចជាក្នុងពេលហ្នឹងទឹកធិយើងត្រង់ត្រង់ដឹងត្រូវណាស់ឧបោសថកសលក៏ធ្វើតេកិណានុពទានក៏យើងបានធ្វើអញ្ចឹងទៅជូនដល់អ្នកដែលស្លាប់ទៅដូចនឹកថាគាត់មានគុណយើងអ្នកដែលរស់គួរតែបីបាច់ថែរក្សាធ្វើបនធ្វើទាននឹងឧទ្ទិសផលជូនទៅដល់គាត់យ៉ាងហ្នឹងសំរុំជាអ្នកមានធម៌កតញ្ញូអានិសង្ឃច្រើនណាស់ញោមនាំឲ្យយើងបច្ចុប្បន្នរស់ស៊ីមានបានកើតកាលវាគុំតិចតជុំសក្តំរមនីនាំឲ្យយើងមិនសូវមានជំងឺនាំឲ្យយើងមិនសូវឈឺនាំឲ្យយើងចិត្តស្លាប់ទៅមិនវិញរួចដល់ស្លាប់ទៅបានកើតឋានសួគ៌ទេវលោកចោះត្រឡប់មកវិញមកកើតជាមនុស្សជាសែថៃកហបដីកដំពីប្រធានានិបតីប្រធានរដ្ឋសមុខរដ្ឋជាស្ដេចផែនដីមានយុសាសបរិវារប្រាថ្នាយ៉ាងណាក៏សម្រេចទៅតាមប្រាថ្នាដោយសាបុនបុនក៏សល់តែកើតឡើងមកទិសជូនរបស់បកការីជនមានមេត្តាបៃតាជាដើមអ្នកបាក់បែកចែកឋានទៅលោកខាងមុខជាពិសេសលោកតរិមដែលទទួលមរណភាពទៅកើតទីណាក៏សុំឲ្យបានសម្រេចយ៉ាងនោះឯញាតញោមជាពុទ្ធបរិស័ទប្រគល់ម្ចាស់បការណាគ្រប់ព្រះអង្គមានគោលបំណងបងប្រាថ្នាយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះកំបីអខានឡើយដូច្នេះការសម្ដែងធម៌ក្នុងទីនេះសម្ដែងពីដូចម្ដេចដែលហៅថាការធ្វើបុណ្យសម្ដែងចប់សពគ្រប់ហើយថាការធ្វើបុណ្យគឺការធ្វើសំរួមកាយវិជ្ជាចិត្តកម្រើកកាយកម្រើកវិជ្ជាកម្រើកចិត្តឲ្យការជាបុណ្យដោយការធ្វើបុណ្យមាន10យ៉ាងនឹងចប់បរិបូរណ៍តែប៉ុណ្ណេះឯងអេវ៉ាំង